ក្នុងបណ្ដាញសង្គម Facebook ទាំងអស់បាទថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីរបៀបអាំងត្រីដែលយើងអាំងស្រស់ស្រស់ណាត្រីនេះគឺយើងយកមកពីទឹកបាញ់បាញ់គឺមានន័យថាអ្នកនេសាទគាត់បកយកមកពីទឹកខាងនោះនេសាទហ្នឹងគាត់ដាក់ម៉ងអីនៅក្នុងបឹងនេះហ៎អាំងត្រីនេះអញ្ចឹងដើម្បីអាំងត្រីនឹងឲ្យវាបានល្អគឺយើងអាសាមើលវាហើយយើងដាក់ភ្លើងដាក់ខ្ជូរនឹងឲ្យវាបានសមរម្យហើយយើងអាសាប្រែវាអញ្ចឹងទៅបើវាសិនបើវាខ្លោចអីតាណាអញ្ចឹងយើងមើលវាមិនមែនដាក់អាំងឲ្យដើរចោលទេបាទណារបៀបអាំងត្រីឲ្យបានល្អបាទហើយសូមបញ្ជាក់មួយលោកបើការអាំងត្រីឲ្យបានល្អហើយឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងវាតកតងនឹងការប្រឡាក់ឲ្យអត់ទេឬក៏យ៉ាងណាណាហ្នឹងវាស៊ីសងលើចំណងចំណូលចិត្តរបស់យើងបងបាទបើសិនជាយើងចង់ប្រឡាក់គ្រឿងគឺយើងអាំងដោយប្រឡាក់គ្រឿងទៅហើយបើសិនជាយើងមិនចង់ទេគឺថាយើងអាំងអញ្ចឹងហើយយើងចុចដូចថាទឹកត្រីម្ទេសឬក៏ទឹកជ្រលក់ឬក៏អំបិលខ្ចីបុកជាមួយនឹងម្ទេសអីចឹងទៅណាបាទបាទហើយមួយទៀតខ្ញុំឮគេថានិយាយតគ្នាមកថាបើសិនជាត្រីហ្នឹងអាំងហើយយើងយកទៅណាវិញឧទាហរណ៍ថាអ្នកខ្លះគេថាយកទៅជះចោលឬក៏យកមកហូបអីក៏យ៉ាងម៉េចណាជះចោលក៏បានប៉ុន្តែយើងអាំងគឺអាំងដើម្បីហូបបាទអញ្ចឹងគឺយើងកុំជះចោលវាអូយើងអាំងហូបពេលហ្នឹងណាបាទអញ្ចឹងរបៀបដែលថាបញ្ជាក់អាំងត្រីកុំឲ្យខ្លោចទី1អាសាមើលហើយទី2ឲ្យឆ្ងាញ់ហ្នឹងគឺដោយសារមនុស្សជាអត់ប្រឡាក់គ្រឿងឬប្រឡាក់ទេបន្តែចំពោះសាច់ត្រីនឹងគឺថាឆ្ងាញ់ស្រាប់ហើយឬក៏យើងត្រូវបន្ថែមយ៉ាងម៉េចអីទេសាច់ត្រីគឺវាឆ្ងាញ់តាមបែបត្រីមិនមែនដូចសាច់ត្រីឆ្ងាញ់ដូចសាច់គោទេគឺត្រីឆ្ងាញ់ដោយត្រីហើយសាច់គោឆ្ងាញ់ដោយសាច់គោអញ្ចឹងគាត់ថាយើងអាំងវាដើម្បីឲ្យវាឆ្អិនទេកុំឲ្យថាយើងបាក់ហូបឆៅទេបាទបាទបាទចុះលឺថាគេថាហូបត្រីឆៅនោះត្រីអីណាអូអាហ្នឹងគឺថាគេត្រីឆៅហ្នឹងគេយកទៅដាក់ជាមួយនឹងម្ជូរជាមួយនឹងអីផ្សេងទៀតណាដូចថាគេបុកឬក៏គេកាញ់ធ្វើកយឲ្យគេនោះអាហ្នឹងស៊ីសងលើគេដែលគេចង់ចំណងនៅចិត្តរបស់គេអបខ្ញុំគឺចង់អាត្រីអាំងអញ្ចឹងខ្ញុំស្មានថាហូបត្រីឆៅត្រីសមុនគេតែមិនត្រីចឹងឯណាគេយកកាញ់កយអរគុណណាស់លោកវិបុលដែលបានបញ្ជាក់អំពីបញ្ហាអាំងត្រីឲ្យឆ្ងាញ់គឺអាសាមើលទី2កុំឲ្យខ្លោចទី3លើអត់ប្រឡាក់ណាលោកចឹងអរគុណច្រើនសូមអរគុណលោកណាបាទបាទ